lip skin care អត់បានផលត្រូវអត់លាបផលិតផលមិនកំបុកអត់ស្អាតដែរត្រូវអត់ត្រូវពីព្រោះរបស់3នេះវាប្រៀបដូចជាមេរោគដែលចាំបំផ្លាញស្បែករបស់អ្នកទាំងអស់គ្នាហើយក៏បំផ្លាញប្រសិទ្ធភាពនៃ skin care របស់អ្នកទាំងអស់គ្នាផងដែរខ្ញុំសូមប្រៀបធៀបវាទៅនឹងមេរោគចោះពីព្រោះបើសិនបើយើងអត់កម្ចាត់វាចេញទេស្បែកអ្នកទាំងអស់គ្នាក៏គ្មានថ្ងៃស្អាតបានដែរហើយអ្នកទាំងអស់គ្នាក៏នឹងមិនទទួលបានប្រសិទ្ធភាពពី skin care ឬក៏ផលិតផលថែសម្រស់ដែលអ្នកទាំងអស់គ្នាកំពុងតែប្រើនឹងដែរទី1គឺផ្លូវចិត្តបើសិនបើអ្នកទាំងអស់គ្នាមានផ្លូវចិត្តមិនល្អគឺគ្មានថ្ងៃដែលអ្នកទាំងអស់គ្នាមានស្បែកស្អាតទេដោយសារតែនៅពេលដែលផ្លូវចិត្តរបស់យើងមិនល្អឬក៏ផ្លូវចិត្តរបស់យើងប៉ះទង្គិចគឺវានឹងធ្វើឲ្យអរម៉ូនរបស់យើងប្រែប្រួលឬក៏វាអាចធ្វើឲ្យយើងនឹងមានអារម្មណ៍ថាចង់ធ្វើអីដែលងាយស្រួលខ្ជិលអ្នកទាំងអស់គ្នាអាចសង្កេតមើលបាននៅថ្ងៃណាមួយដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ថា stress ឬក៏តប់ប្រមល់ធុញថប់ខុសប្រក្រតីពីល្ងាចអត់មានមុនទេប៉ុន្តែស្អែកព្រឹកឡើងអាចមានឡើងមុននៅលើមុខឬក៏មុខអ្នកទាំងអស់គ្នាស្អាប់ជាងមុនក៏មានដែរទាំងអស់ហ្នឹងគឺសិតតែជាអត្តពលនៃផ្លូវចិត្តអញ្ចឹងបើសិនអ្នកទាំងអស់គ្នាចង់បានស្បែកស្អាតចង់លាប skin care ទៅបានផលគួរតែមើលលើបញ្ហាផ្លូវចិត្តឡើងវិញមេរោគទី2គឺការដាច់យប់មានមូលហេតុ2ទៀតដែលទី1អាចថាដាច់យប់ដោយសារតែយើងមិនព្រមចូលគេងហើយទី2គឺដាច់យប់ដោយសារតែយើងមានបញ្ហាធ្វើឲ្យគេងមិនលក់បើសិនបើអ្នកទាំងអស់គ្នានៅក្នុងលក្ខខណ្ឌដាច់យប់ដោយសារតែមូលហេតុទី1បានន័យថាអ្នកទាំងអស់គ្នាដាច់យប់ដោយសារតែមិនព្រមចូលគេងអ្នកទាំងអស់គ្នាគួរតែកែទម្លាប់នឹងចេញទៅដល់ពេលដែលយើងនៅក្មេងៗយើងមិនចាប់អារម្មណ៍ទេថាខ្លួនរបស់យើងមានអីប្រែប្រួលឬក៏វាប៉ះទង្គិចអីដល់យើងប៉ុន្តែនៅពេលដែលអាយុរបស់អ្នកទាំងអស់គ្នាកាន់តែកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំស្បែករបស់អ្នកទាំងអស់គ្នានឹងចាស់ជាងវ័យមើលទៅឆាប់ជ្រួញជាងមុននិយាយរួមទៅគឺយើងមើលទៅមានសភាពចាស់ជាងអាយុតែម្ដងហើយមួយទៀតតើតើនឹងសុខភាពវិញអ្នកទាំងអស់គ្នានឹងឆាប់ឈឺងាកឈឺខុសធម្មតាដោយសារតែប្រព័ន្ធការពាររាងកាយរបស់យើងគឺវាបានខ្សោយចុះហើយប៉ុន្តែបើសិនបើអ្នកទាំងអស់គ្នាគេមិនលក់ដោយសារតែបញ្ហាផ្សេងឬក៏បញ្ហាសុខភាពវិញអ្នកទាំងអស់គ្នាគួរតែឆាប់រកវិធីដោះស្រាយបញ្ហាទាំងអស់នឹងចេញឲ្យហើយទៅបើសិនបើគេមិនលក់ដោយសារមានបញ្ហាប៉ះពាល់ជាមួយនឹងបញ្ហាផ្លូវចិត្តអ្នកទាំងអស់គ្នាគួរតែស្វែងរកអ្នកជំនាញគួរតែធ្វើការហាត់ប្រាណសមាធិឬក៏អានសៀវភៅធ្វើវិធីសាស្ត្រផ្សេងដើម្បីឲ្យផ្លូវចិត្តយើងប្រសើរឡើងមកវិញងាយនឹងធ្វើឲ្យប្រសិទ្ធភាពនៅក្នុងការគេងរបស់យើងត្រឡប់មកល្អវិញមេរោគទី3តើតើនឹងអាហារដែលយើងញ៉ាំប្រចាំថ្ងៃ skin care ថ្លៃមិនក៏ដោយល្អយ៉ាងណាក៏ដោយក៏វាអត់អាចទប់ទល់ឈ្នះជាមួយនឹងអីដែលយើងបានញ៉ាំចូលទៅហើយវាបញ្ចេញរឹតមកពីខាងក្នុងវិញទេបើសិនបើយើងប្រើ skin care ល្អមែនប៉ុន្តែយើងបញ្ចូលសារធាតុមិនល្អចូលទៅក្នុងខ្លួនរបស់យើងច្រើនណាក៏វាមិនអាចធ្វើឲ្យស្បែករបស់យើងស្អាតបានដែរហើយអាហារដែលប៉ះពាល់ស្បែករបស់យើងហ្នឹងភាគច្រើនគឺជាអាហារដែលមានរសជាតិឆ្ងាញ់អាហារដែលងាយស្រួលរកដូចជារបស់ដែលមានរសជាតិផ្អែមរបស់ដែលមានរសជាតិប្រៃពេកអាហារផ្អាប់អាហារ fast food គ្រឿងបំពងរបស់ក្រៀមក្រោះឬក៏កត្តាដែលអ្នកនរគ្នាមិនសូវទទួលទានទឹកមិនសូវទទួលទានបន្លែផ្លែឈើហ្នឹងទាំងអស់ហ្នឹងគឺវារួមបញ្ចូលគ្នាវាធ្វើឲ្យប្រសិទ្ធភាពនៃ skin care របស់យើងហ្នឹងបានកាត់ផ្ដាច់បាត់ទៅហើយស្បែករបស់យើងក៏មិនអាចស្អាតបានដែរបើសិនបើយើងអត់បានបំពន់ពីខាងក្នុងមកសរុបរួមមកវិញមេរោគទាំង3នេះបើយើងវិភាគឲ្យមែនទែនទៅវាប្រៀបដូចជាតែមួយអញ្ចឹងបើសិនបើអ្នកទាំងអស់គ្នាកំចាត់មួយទាក់ទងទៅនឹងផ្លូវចិត្តបានប្រៀបដូចជាអ្នកទាំងអស់គ្នាបានកំចាត់មេរោគ2ទៀតបានអូតូអញ្ចឹងបើសិនបើចង់បានស្បែកស្អាតកំពុងផ្អែកលើការប្រើប្រាស់ផលិតផលតាមមុខត្រូវកំចាត់មេរោគ3នេះចេញសិនវីដេអូនេះឧបត្ថម្ភដោយ Snow Blong ដែលជាលេខការពារកម្ដៅថ្ងៃមានទាំងលេខការពារកម្ដៅថ្ងៃមានទាំង CC cream នៅក្នុងដបតែមួយមាន SPF 50+ PA+3 ដែលអាចការពារស្បែកពីពន្លឺព្រះអាទិត្យបានល្អជួយធន់អាប់ស្បែកនៅពេលដែលយើងលាបភ្លាមធ្វើឲ្យមុខរបស់យើងកឡូចាំងដូចកូរ៉េ